ីសួរពុកម៉ែបងប្អូនទាំងអស់គ្នាចានេះជាប្រភេទរតែលក់ប្រហិតបុកល្ហុងភេសជ្ជៈសាច់អាំងដែលអតិថិជនមកនេះខ្ញុំនៅខាងបាត់ដំបងគាត់បានធ្វើការកម្មង់អានេះដៃសម្រាប់ចាប់ជាមួយនឹងម៉ូតូយើងដាក់ឲ្យគាត់មកឈប់ព្រោះថាអាធានេះគឺយើងត្រៀមនឹងដាក់ឡានទៅតាមខេត្តផងដែរហើយខាងក្រោយយើងមានចក្រានអាំងសាច់ស្អាតមមដៃក្រាស់សម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានរតែគ្រប់ប្រភេទពុកម៉ែបងប្អូនអាចធ្វើការកម្មង់មកខាងផេករបស់នាងខ្ញុំបានហើយកង់យើងប្រើប្រភេទកង់កលាការដល់បងប្អូនមានទូសម្រាប់ដាក់ប្រហិតទូសម្រាប់ដាក់សាច់ហើយខាងក្នុងគាត់ចោះបោះហោងដាក់ធុងតកកផងដែរមានដបោទៅនៅដាក់អីវ៉ាន់ខាងលើបានមិនថាពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តឆ្លៃអាចធ្វើការកម្មង់បានដូចគ្នាព័ត៌មានលម្អិតអាចឆោតឆាតចូលផេកឬតំណាក់តំបានតាមយកលេខទូរស័ព្ទ3ខ្សែដែលនាងខ្ញុំដាក់ខាងលើវីដេអូផងដែរ location ខាងលើដូចគ្នាអរគុណ